សូមលោកមនកាយគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC Channel យើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានជាមួយនឹងរឿងរ៉ាវបាទតាក់ទងជាមួយនឹងបេក្ខជនវ័យក្មេងដល់ល្បីបាទនៅពេញបណ្ដាញសង្គម Facebook បាទគឺគាត់បានចូលឈ្មោះប្រឡងនៅក្នុងកម្មវិធី The Voice Kids Cambodia ហើយធ្វើការបកស្រាយចម្រៀងដោយធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ក៏ដូចជាមានការកោតសរសើរឥឡូវនេះយើងឃើញថាសំនៀងរបស់ក្មេងប្រុសដែលមានឈ្មោះថាពេជ្រថៃបាទពិតជាសំនៀងមែនទែនឥឡូវនេះគឺត្រូវបានខាងនាយកសាលាបានផ្ដល់អាហារូបករណ៍ 100% បាទពីសាលាល្បីឈ្មោះបាទនៅក្នុងប្រទេសកម្ពុជាយើងឲ្យពេជ្រថៃរៀនដោយមិនគិតថ្លៃផងដែរបាទពិតជាអស្ចារ្យខ្លាំងណាស់អញ្ចឹងយើងមកតាមដានទាំងអស់គ្នាតទៅជាមួយនឹងព័ត៌មានលម្អិតបាទតាមរយៈទេពកោសលនៅក្នុងការច្រៀងបាទព្រមជាមួយនឹងភាពក្រមិចក្រមើមពូកែសម្ដីរបស់កុមារាពេជ្រថៃនៅក្នុងកម្មវិធី The Voice Kids Cambodia ធ្វើឲ្យមហាជនស្ទើរតែទូទាំងប្រទេសបាទមានការកោតសរសើរនិងមានការពេញចិត្តបាទជាខ្លាំងចំពោះភាពក្លាហានរបស់ប្អូនមែនទែនយ៉ាងណាមិញតាមការសង្កេតរយៈពេលមិនដល់មួយសប្ដាហ៍ផងប្រជាប្រិយភាពរបស់ប្អូនក៏កើនឡើងជាលំដាប់បន្ថែមពីនេះទៀតដោយសារតែការពេញចិត្តស្រឡាញ់របស់មហាជនកុមារាពេជ្រថៃក៏ទទួលបានជំនួយឧបត្ថម្ភជាច្រើនពីសំណាក់ទស្សនិកជនបាទទាំងការស្លៀកពាក់ទាំងការហូបចុកជាពិសេសមានការផ្ដល់លុយកាក់ហើយជាពិសេសហ្នឹងគឺមានការផ្ដល់ជាអាហារូបករណ៍ដែលនៅពេលនេះកំពុងតែភ្ញាក់ផ្អើលមែនទែនបាទអ្វីដែលពិសេសជាងនេះទៀតនោះបាទដោយសារតែអាការកំពីក៏ដូចជាការពំនាំនៅដំណឹងបាទលោកតាបណ្ឌិតលោកតាបណ្ឌិតដែលមានឈ្មោះថាកុលផេងបាទជាស្ថាបនិកសាស្ត្រាចារ្យបាទសាលារៀនបញ្ញាសាស្ត្របាទជាសាលារៀនដែលល្បីឈ្មោះបាទមួយប្រចាំប្រទេសកម្ពុជាបានផ្ដល់អាហារូបករណ៍ដល់ប្អូនប្រុសតូចដែលមានឈ្មោះថាពេជ្រថៃបាទពេញតែម្ដងបាទទាំងថ្នាក់ភាសាអង់គ្លេសបាទថ្នាក់អបរិញ្ញាបត្រនៅសាលារៀនបាទបញ្ញាសាស្ត្របាទទោះបីជាប្អូនប្រឡង The Voice Kids Cambodia ធ្លាក់ឬក៏ជាប់យ៉ាងណាក៏ដោយបាទប្អូនក៏នៅតែទទួលបានអាហារូបករណ៍នេះដដែលបាទនេះគឺជាការលើកទឹកចិត្តក៏ដូចជាការជួយមួយដែលយើងឃើញថាពិតជាមានការកោតសរសើរមែនទែនបាទចំពោះលោកបណ្ឌិតដែលមានឈ្មោះថាកុលផេងបាទដែលគាត់បានផ្ដល់អាហារូបករណ៍ទៅដល់កុមារាពេជ្រថៃបើទោះបីជាប្រឡងជាប់ឬក៏ធ្លាក់នៅក្នុងកម្មវិធី The Voice Kids ក៏គាត់នៅតែផ្ដល់អាហារូបករណ៍ 100% ទាំងថ្នាក់បាទភាសាខ្មែរនិងថ្នាក់ភាសាអង់គ្លេសបាទកម្រិតខ្ពស់ទៀតអញ្ចឹងយើងឃើញថារៀនមិនអស់លុយទេបាទពិតជាអស្ចារ្យមែនទែនបាទហើយយើងឃើញថាកុមារាពេជ្រថៃក៏ត្រូវបានផលិតកម្មផងមាសបាទបិទសិតបាទនៅក្នុងការពំនងនៅដំណឹងតខ្លួនឬក៏ផ្ដល់បទសម្ភាសទៅដល់ខាងសារព័ត៌មានណាមួយបាទអញ្ចឹងគឺមិនអាចអនុញ្ញាតឲ្យផ្ដល់ជាព័ត៌មានឬក៏ផ្ដល់ជាអីឲ្យអ្នកផ្សេងបានដឹងនោះឡើយអញ្ចឹងនេះគឺជាដំណឹងមួយដែលហងមាសមានការពេញចិត្តក៏ដូចជាកំពុងតែមានគម្រោងទៅលើកុមារាបើដោយសារតែកុមារារូបនេះបាទត្រូវបានមហាជនមានការចាប់អារម្មណ៍យ៉ាងខ្លាំងបាទជាពិសេសគឺមានភាពក្រមិចក្រមើមហើយមានការបកស្រាយចម្រៀងគឺពិរោះទៀតបាទអញ្ចឹងរឿងរ៉ាវតាក់ទងជាមួយនឹងកុមារាអពេចថៃយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះសូមអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា